development ណាយើងគិតថាតំបន់ត្រីកោនអភិវឌ្ឍទៅជាអភិវឌ្ឍរួមអីពេលខ្លះយើងគិតថាអញ្ចឹងអភិវឌ្ឍរួមតាមពិតគេមិនអភិវឌ្ឍរួមទេតែក្នុងតំបន់ហ្នឹងគេអភិវឌ្ឍមិនអវត្តរៀងខ្លួនតែណាប៉ុន្តែមានជាកិច្ចសហប្រតិបត្តិការពេញថាប្រតិបត្តិការណាបើយើងគិតថាតំបន់ត្រីកោនអភិវឌ្ឍរួមតើប្រើពាក្យថារួមប្រយ័ត្នណាប្រយ័ត្នណាយើងយល់ន័យផ្សេងណាតែបានពីថាបងប្អូនយើងយើងច្រឡំទៅអភិវឌ្ឍរួមអភិវឌ្ឍរួមគេថាទីមិនចាំបាច់ទេអភិវឌ្ឍរួមគ្នាទៅអីឬថាអោយគេអភិវឌ្ឍទៅអីអានោះឆ្លោះគ្នាចឹងថាពាក្យអមាត់មិនតែខ្លះយើងត្រូវចាណាត្រូវដឹងត្រូវយល់ទេចឹងណាហើយពាក្យនេះទៀតគឺរបស់ត្រីកូនអភិវឌ្ឍមិនអភិវឌ្ឍរួមទេអភិវឌ្ឍខ្លួនឯងក្នុងរបស់ខ្លួនឯងនឹងឯងចឹងណាខាងគេគឺអភិវឌ្ឍរបស់គេទៅឡាវអភិវឌ្ឍឡាវទៅស្មែអភិវឌ្ឍស្មែទៅបើនៅក្នុងនោះមានកិច្ចសហប្រតិកម្មខ្លះទៅលើវិស័យអប់រំវិស័យសេដ្ឋកិច្ចវិស័យហេដ្ឋារចនាសម្ព័ន្ធវិស័យសុខាភិបាលអីអីចឹងណាចឹងណាសហការនេះពាក្យសហការនេះគេហៅថាពាក្យនេះចា cooperation co-op ណា cooperation តែគឺសហការសហប្រតិបត្តិការតែពាក្យសហប្រតិបត្តិការនេះមែនទេទៅយើងមកតើធ្វើការជាមួយគ្នាអានឹងមិនរួមជាមួយគ្នានេះមិនមែនត្រង់ន័យថាអភិវឌ្ឍរួមគ្នាទេណាថាប្រតិបត្តិការនេះមែនទេទៅគឺជាអត់ទេជាអត់ទេណាតើរួមទៅប្រមូលគ្នាទៅរកអាងគ្នាទៅធ្វើការត្រូវតែរួមគ្នាបងអូខេបងហិសាជប់ហាក់សេថៃដែលល្បីហ្នឹងមកបកស្រាយ CLV DTA អាហ្នឹងខ្ញុំគេបកស្រាយរៀងស្ដាប់ទៅគឺធម្មតាដូចចង់បញ្យលយល់ប៉ុន្តែគ្រាន់តែបកស្រាយពាក្យរបៀបថាគេថាមានអភិវឌ្ឍរួមទេគេគ្រាន់តែសហកិច្ចសហប្រតិបត្តិការបើយើងហើយភាសាអង់គ្លេសពាក្យថា cooperation ដែលយើង cooperation ហើយណាសហប្រតិបត្តិការហ្នឹងតើវាអាចបកប្រែត្រូវទេអាពាក្យហ្នឹងខ្ញុំយល់ថាដូចមិនត្រូវទេទីទៀតខ្ញុំខ្ញុំអត់ចង់បកស្រាយច្រើនព្រោះហាក់សៀងខៃគាត់ជាមនុស្សម្នាក់ដែលមានតម្លៃក្នុងសង្គមខ្មែរជាពិសេសផ្នែកបដោះបដាលអសរសាស្ត្រខ្មែរគាត់ជួយច្រើនហើយគាត់ក៏មានវិជ្ជាប្រវត្តិប៉ុន្តែដោយសារតែគាត់ថិតនៅក្នុងសង្គមហ្នឹងខ្ញុំគិតថាខ្លាចគេលោកគេបង្ខំគេគៀបឬមួយក៏ដូចថាដើម្បីបន្តបេសកកម្មបង្រៀនអសរសាស្ត្រដល់ខ្មែរបានយូរឬត្រាតែធ្វើតាមគេខ្លះហើយគាត់ខ្ញុំគិតទៅក្នុងដីវិជ្ជមានទេបងមករាមេងប៉ុន្តែបើសិនជាឲ្យបញ្យលបើជាសំណួរបងឆ្លើយថា corporation អីហ្នឹងខ្ញុំខ្លាន់ថាចេះខ្ញុំអាចបដិសេធថាខ្ញុំគ្រាន់តែបានខ្ញុំគ្រាន់តែរួមដំណើរជាមួយបងបិសាចទៅសួនកំតានេះប៉ុន្តែខ្ញុំប្រកែកថាខ្ញុំមិនបានដើរលេងជាមួយបងបិសាចទេខ្ញុំក៏រួមដំណើរមួយគាត់អាពាក្យហ្នឹងនោះតាមពិត actually ពាក្យហ្នឹងខុសគ្នាទីរួមដំណើរហើយនឹងដើរលើជាមួយគេខុសគ្នាមែនប៉ុន្តែខ្ញុំក៏លើកឧទាហរណ៍ចង់និយាយថាឧទាហរណ៍ពាក្យណាដែលវាមានន័យតែមួយបងមិនសាច់ពាក្យដែលថាខំបញ្យលបកស្រាយយ៉ាងណាក៏ទៅដល់ហ្នឹងហើយ CLV អាចទៅនិយាយឥឡូវខ្ញុំស្ដាប់គាត់តិចស្ដាប់វីដេអូហ្នឹងតិចអាកន្លែងបកប្រែអាកន្លែងហ្នឹងតិចយើងមិនយល់យើងមិនចង់តាគឺខ្ញុំអត់ទាន់បានស្ដាប់ដែរបាទគាត់វៃបហាព្រះសង្ឃទេបងប្អូនប៉ុន្តែយើងចង់យកពាក្យភាសាអស់ហ្នឹងដែលស្ដាប់ដាច់គុណហាក់សៀងហៃខ្ញុំធ្លាប់ឃើញហាក់សៀងហៃដូចមកដល់ទីក្រុងហ្វីឡានៅវត្តដីហុយដូចធ្លាប់ឃើញវត្តហ្វីឡាដែលហ្វៀធ្លាប់ឃើញដាច់គុណហើយលើធ្លាប់ឃើញនៅវត្តណាទៀតដល់ពេលឥឡូវមកបកស្រាយនឹង CLV នឹងវាដូចជារៀននេះទីប៉ុន្តែយើងស្ដាប់ទាំងអស់គ្នាបងប្អូនអូខេនេះបងប្អូនស្ដាប់ទាំងអស់គ្នាអន
đâu miền miền rừng miền ấy miền rừng miền tập ở đông tới bạn đàn ngủ và si ở vì chân ta đi chị ấy chân ta nè hiện nay chúng ta đang mặt dốn không đang ngày kết khó ấy chứ nè nè đàn tới bạn ngủ mình đừng o nè si ở vì tí Cambodia và thế giới nữa Cambodia ở lớn từ Lào đi Việt Nam nè Việt Nam đi chị ấy đi nó cứ development nè nè rồi đi development sắp thi sẽ cái gì thi này triangle nè triangle cho nó area nha area là thành một bán á nè lấy dương bạch tái nó để cầm được chi được để lao thì Việt Nam nè đó nít là thành Akiwat không biết ai phần khai được ta cái này nó dừng chưa cái này thì chẳng chẳng đơn vị ăn này cột bỏ sai vị ăn này bây giờ bạn được cao các bạn trai các bạn đi nó dừng lọt lên đi ha dừng cần thật hà đồng bọn trai con áp bị vật tôi chỉ áp bị vật ru mày việc là dừng cần thành chân áp bị vật ru tạm tất kim mình áp bị vật ru mày giả cái đồng bọn nó nghe thì áp bị vật mày anh quên riêng luôn ta là con đàn miên chia cách hạt và bạc cả thành hạt và bạc cả nữa còn mà dừng cần thành đồng bọn trai con áp bị vật ru ta phải biết thằng ru phải giá ta nữa phải giá ta dừng dừng do lấy xe nhé chứ mà là cái sao bằng ôn dễ nhưng chỉ làm được áp lực vận rung được chưa ta thì mày chạm bạch đây áp lực vận rung kia thì đấy rừng thay ok áp lực vận đấy anh nó chua kia chứ mà tao tiêu mạnh mắt thì là chuyện trong trà nè trong đầm rồi dọn lên chưa nè ai tiện đi tiện thì tao bắt tay con áp lực vận men áp lực vận rung ấy áp lực vận luôn ai trong được bắn luôn ai như này thế nào hàng kế khi áp lực vận bỏ kia tao la hỏi vận lao tao không áp lực vận mà tao vào đây còn nóng biến cây hạ còn ta cài quạt từ lưỡi sai ọc rung sai sẽ được cây sai sẽ thay ra thành quân sai được hai ba lại ấy chẳng hạn thế nào hạ cài cái này tiền hạ cá nó kia hao tha tiền này chả cooperation co op là cooperation cái từ hạ bạch cà hạ còn bạch cà là tiền hạ còn bạch cà đấy nên tên tốc dưỡng một tao để phơi cà cho mùi khi nâng mình rôm cho mùi khi nên mình trong này cà à thì quạt rôm khi đây này thả bật bật cà nên mình tên tớ thì chia phát đi nè tao để rôm rồi rôm để tao đọc ăn để tao phơi cà để tao rôm khi này vâng ok vâng hiện tại chụp xin vậy tao trăng khi nhôm mặt trăng trăng phía để cột nơi nhôm thợ lọp vậy tao để cột nhôm chiều mình nêu vấn đề đại nhung của rốt hai tay đã liên số bị quạt chiều xét lại sọt phạt vận tải đi côn chưa bị vô tích mà à hạ ca hay năng rùm kia năng ăn khóc kia mới đi côn chồng niệm môn đi côn một vận tình mà ơi đi côn một vận tình mà lại đi côn đặt thua cả đại ước nhung vậy tam trang khi ông cột quạt admin đồ ăn chay biết đấy quân đi khóc nề đi quân đi quạt nhìn thấy đi quân hạ sinh hai nên khi chậm nè chạy được cục nhầm bớt sa hai cơ admin đây vậy vậy bà khang na đây cả boss rai mà quạt cứ tự tu tiêu ban xong hết paul phần đây còn là corporation hay là xã phần đặc biệt cả nưng alo dùng yoni on live phía sau ông lấy mà gì cooperation mình lấy mình đôi tần lê nó nhóm á dừng chỗ anh mình là operation room kia dừng giờ trong tất cả à lâu tôi nhóm trong ba restaurant mười nhóm ông mình lấy crop ấy phục vụ lấy chỗ hôn kia anh đang mình room kia mình đã room kia đồng ý nhóm trong phòng bay bịa ông lấy thì chỉ mùi địch côn thì chờ bịa khô nơi làm rích nhá khô nó phải chờ anh chứ với sang là tha chỉ mùi cái này dừng tha bịa nó sang là prai tha chỉ mùi cái này operation nó cứ thả pro thả bạch ca rồi nó không ai những cái bọc này tới thả pro thả bạch ca rồi ca thứ pro thả bạch ca room cái này coworker nè thứ ca chỉ mùi cái này thứ ca room cái này và hay vận tải đi côn tham mệt tập của quát room cái này thế vận tải kiểm thả ca cái này bắt thì nhầm mưa từ rồi nhầm gì tới nhầm trăng vỏ hôn sai hôn mà nightmare đất thay ra xa mình đứng miên tầm lai ai quát
ធ្វើកិច្ចការដោយឆន្ទៈកុំទាញឲ្យគាត់ចុះស្អុយខ្ញុំនិយាយតាមត្រង់ដូចមនុស្សមួយចំនួនត្រូវហ៊ុនសែនទាញឲ្យស្អុយបងវិសាចត្រឹមតែត្រូវណាមនុស្សល្បីល្បីជាច្រើនត្រូវហ៊ុនសែនទាញឲ្យស្អុយគឺទៅបង្ខំឲ្យគាត់ធ្វើអ្វីខុសពីឆន្ទៈគាត់ធ្វើអ្វីដែលវាមិនសមស្របទៅនឹងមតិរបស់ប្រជាពលរដ្ឋធ្វើឲ្យពួកគាត់ចុះស្អុយចុះតម្លៃរបស់ហ៊ុនសែនខ្ញុំអាចត្រង់ចំណុចហ្នឹងខ្ញុំវល់ហ៊ុនសែនហ៊ុនម៉ាណែតមែនទេទុកឲ្យមនុស្សមានតម្លៃគាត់អាចធ្វើកិច្ចការមានតម្លៃរបស់គាត់បន្តទៀតផងគុំទុកខំបាទទុកឲ្យព្រះអង្គនៅជា neutral ដើម្បីឲ្យពលរដ្ឋទាំងសងខាងគោរពប្រតិបត្តិទាំងទៅបើសិនទាញព្រះអង្គទៅឲ្យខាងហ៊ុនសែនដូចបងហ៊ីលយូយកសុយដូចអាឆែបអូបងហ៊ីលយូតាមពុតអាឆែបអានឹងស្អុយតាំងពីកណ្ដាលមកតាំងកើតមកគេដឹងអាវាស្អុយជាមិនដែលព្រៀបព្រៀបបានមកហ៊ីលយូអាចព្រៀបព្រៀបបានទេពុកហើយនេះគឺចំណេះចិត្តខ្ពស់ខ្ញុំព្រៃអងសុំបិទភាសាអង់គ្លេសក៏ច្បាស់ដែរប៉ុន្តែព្រះអង្គដូចវាមិនយល់អារឿងពាក្យ cooperation ហ្នឹងបងមែនលោកមិនយល់ទេប៉ុន្តែលោកដូចថាបញ្យលដូចថាទាំងទឹះចិត្តទៅស្ដាប់ព្រឹទ្ធពីនឹងពីផ្គុំជុំគ្នាពាក្យវាគឺថាយើងកាត់អាខោចេញកាត់អាខោចេញវាថា operation គឺណាស្អីប្រតិបត្តិការប្រតិបត្តិការណែហើយដល់ពេលដាក់ខោចូលផ្នែកអមសហប្រតិបត្តិការវិញវាគួរតែរួមបងសាររួមប្រតិបត្តិការនេះគឺរួមប្រតិបត្តិការនេះបើឯងមិននិយាយពាក្យថារួមប្រតិបត្តិការអញ្ចឹងតើបងឯងរួមប្រតិបត្តិការមួយច័ន្ទសិពៅមួយអីអញ្ចឹងទៅអត់ហ្នឹងឯងអញ្ចឹងអា CLV ហ្នឹងហ៊ុនសែនដាក់អញ្ចឹងឡាវឯងដាក់រួមប្រតិបត្តិការជាមួយយួនគេឲ្យយួនគ្រប់គ្រងអានោះនិយាយការពិតហើយចង់បកស្រាយប្រមាណ100អ្នកចូលមកក៏វាអញ្ចឹងដែរបើយើងយល់នៃជាភាសាអង់គ្លេសមកបកបិណ្ឌខ្មែរខ្ញុំមិនយល់ទេស្អីសហប្រតិបត្តិការហ្នឹងមានម៉េចសហហ្នឹងវាមិនរួមទេមិនរួមគ្នាដោយសហប្រជាជាតិហ្នឹងមិនរួមបាទជាជាតិរួមជាជាតិរួមគ្នាជាតិជាច្រើនសហរដ្ឋអាមេរិកបាទគឺមិនរដ្ឋអាមេរិកទាំងអស់រួមគ្នាយូណៃអញ្ចឹងមានន័យថាសហប្រយូណៃមែនទេយូណៃរួមគ្នាបាទរួមគ្នាហ្នឹងហើយយូណៃហ្នឹងខូហ្នឹងវាខូបហ្នឹងវាត្រូវជាមួយគ្នាវានៃនិយាយទៅនៃវាសង្កថាដូចគ្នាណាបងគាត់ថាវាអាចខកបកប្រែទៅតាមទម្រង់ហើយនឹងស្ថានភាពខុសគ្នាបន្តិចបន្តួចប៉ុន្តែខ្ញុំគិតថាគឺជាការរួមគ្នាចូលជាមួយគ្នាដូចតែគ្នានឹងឯងបាទដូច co-worker cooperation អត់ទេដូចគុនហាក់សិង្ហៃនេះចង់សង្កាព្រះអង្គចង់ស្តៀងអពអួងសរ៉ាត់អពុសរដ្ឋគេថាអូការចាំមនីមិនបាននិយាយយួនទេមិនបាននិយាយចូលដីយួនទេចូលដីគេបាទដីគេនឹងវាជាប់នឹងគ្នាមួយណាវាជាប់យួនណាដីគេមិនដីយួនព្រមទូលនោះវាជាប់ខ្មែរបងប្អូនកន្លែងហ្នឹងអញ្ចឹងបានថាបេតិកជនហាក់សិង្ហៃនេះគឺខ្ញុំមិនចង់ថាអីធ្ងន់ទេគួរថាបេតិកជនគួរតែនៅកណ្ដាលនៅល្អជាងឲ្យប្រជាពលរដ្ឋទាំងពីបៈគោរពទៅកុំឲ្យចូលលងជាមួយហ៊ុនសែនទាញហ៊ុនសែនទាញនាំទៅធ្លាក់ជ្រោះទេឥឡូវបើបកប្រែកាន់តែខ្លាំងទៀតគឺគេដាក់ផាំងបេតិកជនចេញមកតវ៉ាជាមួយគេគឺស្អុយហ៎បាទណែសុស្ដីផ្កាព្រៃបុណាតសុស្ដី my freedom ត្រឹមត្រូវទៅមកធម្មនៅតែរួមគ្នាដដែលនិយាយឲ្យស្រួលយល់ខែទាំង4គឺកាត់ឲ្យយូនទាំងស្រុងជាការពិតជាងកង់បាទជាងកង់បើគឹងករណូនៅក្បែរបង្គន់ស្អុយក្លិនលិមួតនៅក្នុងជ្រមវានឹងប្រឡាក់ជ្រមហើយគិតមិនគេចមិនផុតទេបាទជាការពិតជាការពិតបាទត្រឹមត្រូវឥឡូវបងប្អូនស្ដាប់សង្កាស្ដីគុំសាសិកហើយបន្តិចទៀតបាទសិនហើយគឺមានការចម្រើនហើយតែយល់ថាមិនចង់យល់ថាបើអត់មានអូប្រេសិនវាឆ្លោះគ្នាតែយល់ហ៎អញ្ចឹងអត់ជាអត់មានសហប្រតិបត្តិការឆ្លោះគ្នាវិញលោកនិយាយតាមត្រង់ណាលោកបញ្យលនឹងបញ្យលទៅតាមអត្តន័យពាក្យទេប៉ុន្តែលោកអត់បញ្យលអំពីថា
តែផែនការគម្រោងគេពិតប្រកបយ៉ាងម៉េចហ្នឹងលោកមានថាទេប៉ុន្តែបើពាក្យហ្នឹងវាត្រូវមែនអាពាក្យហ្នឹងលោកបកស្រាយអញ្ចឹងត្រូវហើយអត់ខុសទេបាទលោកបកស្រាយហ្នឹងគឺបញ្យលអាពាក្យហ្នឹងទេប៉ុន្តែលោកអត់បានបញ្យលថាផែនការគេម៉េចម៉េចអីទេអត់ទេណាប៉ាឡុងបាទប៉ាប៉ាឡុងឈ្មោះហ្នឹងបាទប៉ាឡុងបាទហ្នឹងហើយអឺបងប៉ាឡុងហៅគាត់បងអឺគម្រោងប្រតិបត្តិការហ្នឹងអីហ្នឹងទាំងអស់ហ្នឹងសហប្រតិបត្តិការ corporation ហ្នឹងគឺពាក្យហ្នឹងវាអឺត្រូវតាមអ្វីដែលគាត់បកស្រាយបើមិនសហការគ្នាវាឆ្លោះគ្នាវាត្រឹមត្រូវហើយប៉ុន្តែមើលទៅអត្តន័យគាត់មិនហ៊ានបកប្រែអំពីអត្តន័យអាផែនការរបស់យូនជាមួយហ៊ុនសែនហ្នឹងទេអញ្ចឹងណាអញ្ចឹងដឹកគុណចង់មានសង្កេតការថាបើមិនដាក់សហបើមិនដាក់សហប្រតិបត្តិការជាមួយយូនគឺខ្លាចយូនវាយឆ្លោះគ្នាមែនទេមែនទេចឹងបងតិចទៀតចាំយើងនិយាយប៉ាឡុងគាត់ថាឲ្យយើងតិចទៀតនិយាយពីរឿងខ្មោចចូលអ្នកស្វាយរៀងអានឹងចាំតិចទៀតអូអានឹងចាំតិចទៀតបាទខ្ញុំស្ដាប់ដោយគុណហាសិង្ហៃអឺប៉ាឡុងតទៅសេអាបន្ថែមបន្តពីហ្នឹងយើងកុំ space វាចឹងឃើញទៅដូចដាច់ហ្នឹងឈ្មោះហ្នឹងធ្វើសាថ្មីសេសាថ្មីឲ្យស្អាតតិចគឺកតោបាទតើបាទឈ្មោះសរសេរអញ្ចឹងវាដូចសេរប្រឡំគេមិញអានោះមិនអានប៉ាឡុងបានទេបាបន្តពីអាឡុងយើងបើយើងអានឲ្យចំមែនប៉ាទេបាបន្តពីមើលគាត់សរសេរតវ៉ាណាគាត់ខត់បញ្យលអូខំប៉ាលេងទៅបងមិនសាយនេះអាននាំខុសឲ្យខ្ញុំបានមើលអសច្បាស់ខ្ញុំភ្នែករៀងមញោគាត់ចេះអាលេងអាឡុងក្រោយប៉ុន្តែយើងត្រូវសេបាសេប៉ាមិនបាបន្តពីអាលេងទេនឹងឥឡូវស្ដាប់មិនខ្ញុំណាស់សង្កាយនេះបើមិនជាប់គ្នាខបរេសិនមិនបានទៅថាការគ្នាមិនបានខ្ញុំបានក្នុងប្រព័ន្ធលោកយើងមានដូចនៅក្នុងរបងគេហៅមានអាស៊ានមិនតែយើងនិយាយណាអាស៊ានប្រទេសនោះទៅត្រូវការពាក្យ operation ឲ្យថាការគ្នាហ្នឹងហើយក្នុងដែនពិភពលោកមានអីមានពាក្យ UN ណាណា UN នេះអង្គការសហជីវជាតិហ្នឹងគេគឺ United Nation អង្គការសហជីវជាតិអីទៅហើយមានពាក្យដូចពាក្យ WTO ដែរ WTO ណា World Trade Organization ហ្នឹងអីគេនេះអង្គការពាណិជ្ជកម្មភពលោកគណានេះយើងក៏ចូលក្រុមសមាជិកអង្គការពាណិជ្ជកម្មភពលោកដែរអានេះយើងយល់អញ្ចឹងណាព្រោះពាក្យខ្លះសំខាន់ណាស់ចាយើងយល់អត់ត្រូវគឺឈប់នេះហ្នឹងបើយល់ត្រូវមិនអីទេយើងគិតថាអភិវឌ្ឍរួមគ្នាលើតានេះគេថាចូលខ្លួនឯងមិនមែនអភិវឌ្ឍមានសមត្ថភាពអភិវឌ្ឍទៅចាំបាច់ឲ្យគេអភិវឌ្ឍអីរួមគ្នាអភិវឌ្ឍទៅណាទៀតក្នុងនេះហ្នឹងគឺអភិវឌ្ឍរៀងខ្លួនទេបើព្រមថាមានបេក្ខកម្មគ្នាអញ្ចឹងទៅបើកណាយល់ហ្នឹងចាកណាយល់អានោះបើខុសឆ្គងគេខ្លួនឯងអីទៅបើកណាតែថាទោះជាមិនមាន CLV ក្តីបើទោះជាមិនមានណាក៏នៅតែមានកិច្ចសហប្រតិបត្តិការដែរហ្នឹងហើយចាំបានតែកន្លែងហ្នឹងអត់ទេគុំទោះជាមាន CLV ក្តីក៏ដែលតើមានកិច្ចសហប្រតិបត្តិការយើងមិនបាច់តា CLV ទេអញ្ចឹងតែចំណុចហ្នឹងចំណុចហ្នឹងល្អទេគុំមិនបាច់ចាំ CLV ទេបានសហប្រតិបត្តិការហ្នឹងចាំតែ CLV ទេតាមត្រូវហើយព្រោះព្រោះនៅក្នុងប្រទេសទាំងអស់នៅក្នុងពិភពលោកគ្រប់ប្រទេសដែលមានព្រំដែនជាប់គ្នាវាតែងតែមានកិច្ចសហប្រតិបត្តិការជាធម្មតាជារឿងធម្មតាទេអញ្ចឹងមិនបាច់មានអា CLV ហ្នឹងទេគុណចាស់កណាគ្រប់គ្រងចំណុចនេះល្អគុណចាស់ចាំកាត់យកចំណុចហ្នឹងឲ្យបង្កហើយចំណុចហ្នឹងឲ្យហ៊ុនសែនបើយើងសហប្រតិបត្តិការឲ្យប្រទេសក្នុងតំបន់ប្រទេសជិតគ្នាក្នុង United Nation WTO អីដែលគុណបកស្រាយហើយអញ្ចឹងមិនបាច់ត្រូវការ CLV នឹងស្អីហ្នឹងយើងអភិវឌ្ឍរៀងខ្លួនតើយើងចាំបាច់មាន CLV DTA នឹងស្អីពីព្រោះបើសិនជាជាមួយប្រទេសផ្សេងយើងអត់បារម្ភទេជាមួយយួននឹងមួយវាមិនបានអាហ្នឹងអត់ប៉ះលៀកប៉ះលៀកព្រោះអាហ្នឹងប៉ះខាតហើយវាអត់មានចំណេញអាហ្នឹងប៉ះស៊ីដីមកអាសាហ្នឹងហើយមួយទៀតបើសិនជាយើងជាប្រទេសឯករាជ្យយើងអត់បារម្ភទេយើងមានគេហៅថាមានកម្លាំងទ័ពមានអីអាចចរចាអាចទប់ទល់អាចនេះបាន
ប៉ុន្តែយើងអាគេលើកបតប់មកនេះវាខុសឆ្គងអាឡៃហ្នឹងវាធន់វាធន់ពីព្រោះយើងបាត់កោះត្រល់ហើយថ្មីថ្មីហ្នឹងអាព្រំដែនលុបចោលយើងបង្កើតព្រំដែនសាថ្មីហើយយើងយួនមកជួលនៅពេញប្រទេសហើយហើយដឹកគុណអត់និយាយខាងហ្នឹងផងបាទនិយាយអាហ្នឹងផងក៏យាយអស់មកចំណុចមួយទៀតខ្ញុំឃើញខមមិនជាងកង់គាត់ថាបើអភិវឌ្ឍរៀងខ្លួនហេតុអ្វីក៏យួនចូលដីខ្មែរអាហ្នឹងចំណុចមួយសំណួរហ្នឹងល្អចំណុចមួយទៀតខ្ញុំសួរថាហើយបើបកស្រាយមកថាអភិវឌ្ឍរៀងខ្លួនតដែរតដែរចាំបាច់ដាក់អា CLV បង្កើតផែនការក៏លបល់យោហ្នឹងទៅអីណាបើខំមកបកស្រាយមកបញ្ជាក់ប្រាប់ថាអភិវឌ្ឍរៀងខ្លួនប្រទេសយើងអភិវឌ្ឍខ្លួនយើងគេអភិវឌ្ឍខ្លួនគេអញ្ចឹងចាំបាច់មានអីអាផែនការ CLV នឹងរបល់យោមកមកអញ្ចឹងអាផែនការហ្នឹងបានប្រយោជន៍ស្អីខ្ញុំបើក្រៅតែពីដើម្បីបើកទ្វារគេចូលមកឆ្លៀនពៀនដីយើងអញ្ចឹងដដែលដូចតដូចអញ្ចឹងយកមកធ្វើអីចឹងបាទហើយខំប្រឹងការពារមិនប្រជាជនគេតវ៉ាគេទាមទារឲ្យលុបចោលទាំងអស់គ្នាទាំងបងតារាសូទាំងលពូឆាំទាំងណារិនទាំងការប្រៃគេទាមទារឲ្យតម្លាក់ចោលទាំងអស់គ្នាទៅហើយមិនក៏មិនស្ដាប់គេជាម្ចាស់ប្រទេសផងពួកយើងទោះបីនៅក្រៅប្រទេសក៏ដោយក៏យើងជានៅតែជាពលរដ្ឋខ្មែរក៏នៅតែជាម្ចាស់ប្រទេសដែរគុណម្ចាស់ឋានវុនក៏ប្រងជាខ្មែរមួយរូបក៏ជាម្ចាស់ទឹកម្ចាស់ដីមួយរូបដែរហើយពួកយើងទាំងអស់គ្នាទូទាំងពិភពលោកបង្ហាញសម្ដែងមតិឲ្យដឹងថាពួកយើងអត់គ្រប់គ្រងទាមទារឲ្យលុបចោលទៅហើយមិនក៏មិនធ្វើតាមនឹងទៅមិនចឹងឯលពូដាក់ខៅហើយខ្ញុំចង់ជ្រៀតឱកាសហ្នឹងខ្ញុំចង់ផ្ដាំទៅហ៊ុនម៉ាណែតហ៊ុនម៉ាណែតតាំងពីឡើងធ្វើជានាយករដ្ឋមន្ត្រីមកគឺខំប្រឹងខំស្វែងរកប្រជាប្រិយធ្វើម៉េចដើម្បីឲ្យគេគ្រប់គ្រងពីពោះឡើងកាន់អំណាចដោយខុសច្បាប់ឡើងកាន់ទូនាទីដោយសារឪពុកលើកបតប់ប៉ុន្តែហ៊ុនម៉ាណែតបើសិនជាឆ្លាតឆ្លៀតឱកាសនេះហ៊ុនម៉ាណែតអាចស្រង់យកប្រជាប្រិយបានបើសិនជាហ៊ុនម៉ាណែតហ៊ានជំទាស់ងើបឈរតវ៉ាជាមួយហ៊ុនសែនដកផែនការ CLV ចោលណាខ្ញុំជឿថាប្រជាពលរដ្ឋខ្មែរពេលហ្នឹងនឹងគ្រប់គ្រងហ៊ុនម៉ាណែតបាទខ្ញុំជឿថាប្រជាពលរដ្ឋខ្មែរងាកមកគ្រប់គ្រងហ៊ុនម៉ាណែតចង់ឲ្យហ៊ុនម៉ាណែតកាន់ទូនាទីនឹងក្រែងលោបង្ហាញស្នាដៃណាមួយទៀតពីព្រោះរឿង CLV នេះជារឿងធំលពូដាំងខៅអញ្ចឹងបើសិនជាហ៊ុនម៉ាណែតចង់យកស្នាដៃចង់បានប្រជាប្រិយមិនបាច់ទៅជីកប្រេកមិនបាច់ទៅធ្វើអីទូងស្គរទូងតឡោកទូងអីទេនេះហ៊ុនម៉ាណែតឱកាសហ៊ុនម៉ាណែតឯងដកអា CLV ចោលលុបអានឹងចោលបាទអានឹងគឺខ្មែរគ្រប់គ្រងហ្មងអានឹងគឺអត់មានអ្នកណានេះទេអានឹងខ្ញុំនិយាយមែនណាឱកាសហ៊ុនម៉ាណែតឯងអាចស្វាស្ដាយកប្រជាប្រិយបាទហើយបើហ៊ុនសែនស្រែកគំរាមហ៊ុនម៉ាណែតជានាយករដ្ឋមន្ត្រីដកចេញពីព្រឹទ្ធសភាដកតំណែងហ៊ុនសែនចេញពីព្រឹទ្ធសភាព្រោះពេលដែលហ៊ុនសែនជានាយករដ្ឋមន្ត្រីហ៊ុនសែនក៏មានអំណាចដែរអញ្ចឹងពេលនេះហ៊ុនម៉ាណែតឡើងជានាយករដ្ឋមន្ត្រីគួរតែបញ្ចេញស្នាដៃគួរតែបញ្ចេញអំណាចរបស់ខ្លួនបើហ៊ុនសែនហ៊ានតវ៉ាជំទាស់ហ៊ុនម៉ាណែតឯងហ៊ុនម៉ាណែតដកហ៊ុនសែនចេញពីព្រឹទ្ធសភាតែងតាំងអ្នកផ្សេងហើយលើកឲ្យហ៊ុនសែនក្លាយទៅជាឧត្តមទីប្រឹក្សាវិញទីប្រឹក្សាជាន់ខ្ពស់អីចឹងទៅហ៊ុនសែនក៏ត្រឡប់ធ្វើចឹងដាក់គេហ៊ុនម៉ាណែតមិនហ៊ានដលេពីព្រោះមុននឹងហ៊ុនសែនបកលលំណែងអំណាចឲ្យនឹងហ៊ុនសែនធ្លាប់និយាយបើសិនជាហ៊ុនម៉ាណែតស្លាប់ហ៊ុនសែនឡើងមកកាន់អំណាចវិញដែរហ្នឹងបាទហើយហ៊ុនម៉ាណែតមិនហ៊ានឬអូវគម្រាមឲ្យតែហ៊ានស្លាប់លោទេអារឿងស្លាប់ហ្នឹងបងជីវិតមួយដូចតែគ្នាទេអាហ្នឹងណាធ្វើមុនអាហ្នឹងបានប៉ុន្តែហ៊ុនម៉ាណែតវាអត់មានអត្តពលជាហ៊ុនសែនអូខេឥឡូវស្ដាប់តទៀតឬប៉ុណ្្នឹងបានហើយទុកដេកគុណហាក់សិង្ហ័យប៉ុណ្្នឹងបានហើយបងហ្នឹងហើយប៉ុណ្្នឹងបើសិនជាហ៊ុនម៉ាណែតហ៊ានលុបអា CLV នឹងចោលហ៊ុនម៉ាណែតពេលហ្នឹងអាចមានអត់អាចមានអំណាចអាចមានអំណាចឡើងជាងហ៊ុនសែនដែរពីព្រោះខ្ញុំជឿថាមានបលិសទៅហ៊ានខ្មែរច្រើនណាដែលគាត់មិនមានគំនិតដូចយើងប៉ុន្តែគាត់មិនហ៊ានងើបមិនហ៊ានស្រែកតបប៉ុន្តែបើសិនជាហ៊ុនម៉ាណែតហ៊ានធ្វើមកក្តាំងហ្នឹងខ្ញុំថាគេគ្រប់គ្រងគាត់ខ្លាំងហើយខ្ញុំជឿថាហ៊ុនសែនអំណាចហ៊ុនសែនក៏មិនអាចទប់ជាមួយហ៊ុនម៉ាណែតជាប់ដែរអាហ្នឹងគឺខ្ញុំអានេះជាការគិតរបស់ខ្ញុំហើយក៏ចង់ឃើញរឿងហ្នឹងកើតឡើងដែរពីព្រោះខ្ញុំមិនមែនញុះញង់ឲ្យម៉ែឪកូនជ្រុះគ្នាទេប៉ុន្តែខ្ញុំចង់លើកឲ្យហ៊ុនម៉ាណែតហ្នឹងគាត់មានស្នាដៃបាទចង់ឲ្យហ៊ុនម៉ាណែតមានស្នាដៃបាទហើយបើអូនប្រើកម្លាំងតបឲ្យមករៀនយុទ្ធសាស្ត្រពីអាមេរិកហ្នឹងប្រើក្បួនហ្នឹងទៅ
ក្បួនយុទ្ធសាស្ត្រតបតលមួយកុំមុនេះក្បួនយុទ្ធសាស្ត្រសង្គ្រាមអាមេរិកខ្លាំងណាស់កុំមុនេះមិនអាចតបបានទេណាបើមិនកើតទេហៅខ្ញុំទៅជួយទៅយំយំយំខ្លាំងគាត់ថាស្លាប់ឥឡូវហើយអឺមកជារយ៉ាត់នឹងការពុតដឹកគុណហាសិង្ហៃនៅនៅស្រុកខ្មែរទេប៉ុន្តែអង្គជារយ៉ាត់ធ្លាប់មកវត្តនៅវិឡាហើយបែរឃើញបែរពេលបុណ្យទាននេះដឹកគុណមកហើយវត្តនៅវិឡាអឺបងមិនសាច់ការប្រៃគាត់ថាបងឯងចង់ដកចង់ដាក់អីទៅសួរគាត់សិនបាទចង់ដាក់ចង់ដកអីណាចាប់ការប្រៃថាចឹងបាទត្រូវហើយត្រូវទៅសួរយួនសិនចង់ដកដាក់ហ៊ុនម៉ាណែតបើមិនអូទៅសួរយួនសិនខ្ញុំមើលឃើញអសយួនឃើញទៅដាក់គាត់អីបងស៊ីទៅជួន লাই អត់ប្រាក់ហ៊ុនអឺបងស៊ីទៅជួនផ្ញើ Messenger ខ្ញុំមកថ្ងៃក្រោយពេល লাই ខ្ញុំបោះអឺអត់ទេឲ្យគាត់ដឹងមកអង្គុយចាំបងប្អូនយើងបងប្អូនយើងនៅនឹងដូចតែគ្នាពួកគាត់តាមដានទស្សនានឹងគាត់អឺឲ្យតែដឹងម៉ោងគាត់មកអង្គុយចាំពួកយើងហើយម្យ៉ាងទៀតត្រឡប់ពួកយើងនឹងចន្លោះពីម៉ោង8កន្លះព្រឹកទៅម៉ោង9ហ្នឹងឯងពួកយើងផ្សាយបងស៊ីទៅជួនបាទហើយបើមិនចឹងទេអឺបងឯងពឹងអឺលោកច័ន្ទមនីឲ្យសូត្រផ្ដាល់វិតមុនមុនអាគមអីឲ្យថាពីណាពួកខ្ញុំឡាយដឹងប៉ាច់ឡាយដឹងហ្មងហ្នឹងក៏ជួយសម្រាលខ្លះដែរឥឡូវដែលមានវីដេអូដែលខ្មោចចូលនឹងនេះមានតែហ្នឹងដាក់ឲ្យបងស៊ីទៅជួនមើលអូខេមានមានស្រីម្នាក់គាត់ធ្វើពិធីខ្មោចចូលដែរគាត់នៅជប៉ុនណាតែលេងមានវីដេអូបងស្រីម្នាក់ហ្នឹងបានល្អមែនទេឲ្យបងស៊ីទៅជួនមើលដាក់តាំងពីហ្នឹងខ្ញុំអត់មានបងនៅជប៉ុនហ្នឹងផងព្រោះគាត់ហ្នឹងល្អសោយដែរបើសិនជាបងពិសាចមានអឺខ្ញុំបានឃើញមិនអត់ចាប់អារម្មណ៍អត់បានសេវទុកអបងប្អូនណាមានជួយផ្ញើមួយផងមានអ្នកណាគេ share ទេវីដេអូនឹងដូចជាខ្ញុំពុកគាត់នឹកគ្នាយើងអ្នកណាគេ share ខ្ញុំដូចអត់បាន share ខ្ញុំឃើញដែរប៉ុន្តែមកពីគាត់មិនដែលនិយាយរឿងនយោបាយខ្ញុំមិនចង់ share គាត់ណោបងវិសាចការប្រៃគាត់ថាអ្នកប្រកាច់នឹងបោះពោះវែចូលមើលរត់ជាប់គ្នាអត់វាការពិតកំណត់ល្អថ្ងៃក្រោយថ្ងៃក្រោយប្រកាសខ្មោចចូលទៅប្រលិចពួក VIP 3មករត់ឈន់ប្រលិចជន់ទាំងជន់ទាំងចាត់មនីទៀតដល់បីទៅចាត់មនីក៏រត់បុកដែរអត់ខ្វល់ទៅពេកអានេះកំណត់ល្អមែនណាផ្កាប្រៃតលាក់ពួក VIP 3មើលអាពងប្រកាសនឹងFreedom share គាត់អាចផ្ញើវិទ្យាវីដេអូនឹងមក Messenger ខ្ញុំបានណាបាទហើយខ្ញុំមានប្រធានបទមួយទៀតបងប្អូនចង់តបទៅហើយបងឯងមិនលើកវីដេអូប្រកាច់ហ្នឹងណាបងនេះបាត់មួយរយៈខានជាកំណាប់ពោះវែកມັນបានពលការជាង2សប្តាហ៍ឥឡូវរឿងច្រើនឈួតឥតឧបមាស្ដាយអើអាចារ្យយកទៅឈ្មោះដីក៏មកចូលបារមីឈួតជ្រូកឈ្មោះផុកលើគោកដាក់ខ្លួនត្រង់ស្ដោកប្រឡប់អវជ័យរាល់ថ្ងៃបំពល់នៅលើផែនដីគ្មានខ្លឹមសារនៃជាមនុស្សសោះឡើយតិរិឆានវិជានាំពៀមិនសោះមិនបានស្រណុកទេនៅថ្ងៃក្រោយកាយខ្លួនឈប់ទៅព្រះសណ្ដោះហើយប្រយ័ត្នថ្ងៃក្រោយឈួតមើលលែងជាបាទនេះមើលទីអ្នកវិជាអ្នកគេថាអ្នកដឹកនាំរឿងនេះណាដឹកនាំរឿងឆោស្រីគេបាទបាក់មិនស្រីគេអូបងឯងអានេះ
ខ្ញុំអត់យល់អានឹងនឹងគេធ្វើអីគេអានេះគេបង្ហាត់ថាមុនដូចស្អែកស្អែកពីណាគេដើរចូលទៅខ្លោងទ្វារអញ្ចឹងណាវាមានអាមួយចាំកាន់ផ្លិតអាមួយចាំទទួលផ្លិតហើយអ្នកដែលដើរកាន់ផ្លិតហ្នឹងគឺតំណាងជារូបគេអញ្ចឹងគេហាត់សម្ដែងធ្វើម៉េចឲ្យសមកាយវិការហ្នឹងឲ្យសមមុននឹងដើរណាបងឃើញបងឯងឃើញជាងកំពុងប្រាប់កូនចៅគេអំពីហាត់សមធ្វើម៉េចទទួលផ្លិតពីលោកឲ្យសមហ្មងហ្នឹងណាបាទគេសម្ដែងបាទពួកបើសម្ដែងអត់សមទេខ្លាចបងស៊ីទៅជួនគាត់សង្ស័យបាទតែគណៈសម្ដែងអត់សមស៊ីទៅជួនគាត់សង្ស័យអញ្ចឹងគេត្រូវមុននឹងចេញដំណើរមុននឹងធ្វើកិច្ចការអីគឺគេហាត់សមគ្នាសិនបើខ្លាចបោកបងស៊ីទៅជួនអត់បានបាទអឺជាកងផ្ញើស្អីមកនេះខ្ញុំយកមិនបានជាកងផ្ញើមកក្នុងហ្នឹងអូគាត់ post គាត់ post ចូលទៅមើល timeline គាត់ខ្ញុំទៅអត់មាន friend មួយជាកងណាអឺ yeah នេះឃើញ think it off បាទតែទៅណាទៅដល់ទៅលុំខ្ញុំខ្ញុំមក messenger បាត់បាន link ទៅដល់ហើយអូរកាលោម៉ៃកូលៀងរបស់ផ្លែទៀបបាទឯងរបស់ផ្លែទៀបហ្នឹងគឺខ្ទេចទាំងអស់មែនផ្លែទៀបស្រុកខ្មែរផ្លែទៀបប្រកាំងបាទឯងរបស់ហ្នឹងទៅគិតដាំងបើលោកចៃជឿគ្នាអូខេឥឡូវខ្ញុំ share screen វិញបងចាំលើក screen ខ្ញុំមកអូនេះត្រូវទេបងស៊ីទៅជួនមកជួនឲ្យបងប្អូនមើលអីយ៉ាដូចខ្មោចចូលវិញបងបងមិនដាក់អានឹងគេហៅក្បាច់ខោចចូលបងប្អូនខ្ញុំបាយដែរប៉ុណ្ណឹងមានអ្នកចង់ជួលរស់ស៊ីអត់មានអូយអាក្បាច់ខោចចូលខ្ញុំចេះតាំងពីក្មេងតាំងពីនៅកំមុំមកតាំងអាដល់កូនពីរហើយដៃពីរដែរអូខ្ញុំអឺនេះបើសិនជាខ្ញុំអត់ឃើញកាយវិការគាត់ខ្ញុំស្មានតែបងមិនសាច់អង្គុយមើលរឿងជប៉ុនតាបាទយាយបងស៊ីទៅជួនហើយក៏មិននិយាយថាបើសំដាយមិញម្ដងដល់អ្នកគេចង់ជួល100អ្នកក៏បានដែរតែនិយាយចឹងអរេចាំពេលណាតនេះខ្ញុំប្របួលបងរតនាថតរបៀបខ្មោចចូលចឹងដែរអូមកយាយក៏ចង់ធ្វើដែរមកយាយធ្វើមកយាយក៏លោគេហៅទៅទាំងហែផ្លិតគេអូបងវិស័យខ្ញុំមានរឿងមួយទៀតនិយាយអំពីរឿងអាលុយគេរៃអង្គាសហ្នឹងបាទខ្ញុំហួសចិត្តបងប្អូនកម្មវិធីគេដែលយកមនុស្សចុះទៅលេង4ខែដឹងតែគេប្រកបប្រកាសហ្នឹងណាតាមពិតទៅមិនមែនគេឲ្យទៅប្រជាពលរដ្ឋទូទៅទាំងអស់គ្នាទេតាមពិតនឹងគេទៅនឹងគេសិតតែគ្នាគេទេគេលើកទឹកចិត្តគ្នាគ្នាគេអាអ្នកដែលវាគឺតាមចូលមនោគមវិជ្ជាសុខហ្មងណាគឺគេទៅហើយហើយនឹងក្នុងនោះគឺគេបញ្ចូលអ្នកទៅពីក្រៅប្រទេសមួយតំបន់ស្វាដែលអរគុណសន្តិភាពហ្នឹងគឺពួកនឹងចូលទៅហ្នឹងគឺពួកហ្នឹងគឺគេចុះឈ្មោះឲ្យទៅដើរលេងមិនមែនតែទីថាពួកយើងអត់មានខ្សែរយៈបណ្ដាញអាចចុះឈ្មោះជីកឡានជាមួយគេជូនតលេង4ខែហ្នឹងដោយអត់គិតលុយឯងកុំច្រឡំគឺសិតតែជាខ្សែបណ្ដាញរបស់គេគ្នាគ្នាគេទេបាទគេឲ្យទៅហើយរឿងមួយទៀតលុយដែលយកទៅចំណាយហ្នឹងគឺជាមួយផ្នែកបានមកពីការដែលរៃអង្គាសទាំងបង្ខំពីប្រជាពលរដ្ឋខ្មែរទាំងក្រសួងស្ថាប័នទាំងអស់ដែលពួកនឹងបង្ខំចេញដាក់ផែនការបង្ខំហ្នឹងកណាស្វែងគុំគុនចាស់ស្វែងគុំណាគុំអឺម
មុននឹងគុណចាស់កណាសូមឆ្លើយតបមួយគុណចាស់ហាក់សៀងហៃដែរគុណចាស់អូខេអឹមបន្តទៀតអឹមលុយហ្នឹងគឺគេយកពីការប្រមូលរៃអាកាសតែបង្ខំហ្នឹងបងបិសាចខ្ញុំអឹមមានរឿងមួយទៀតហួសចិត្តដែរហ្នឹងគឺអឹមគេលុយម្នាក់1ដុល្លារពីក្មេងសិស្សសាលាប្រជាពលរដ្ឋសាមញ្ញធម្មតាហ្នឹងគឺកំណត់ម្នាក់1ដុល្លារមានន័យថា4000រៀលគឺគេកាត់យក4000រៀលអឺសុំបីតកម្មករអីហ្នឹងក៏អញ្ចឹងដែរគឺដកយក4000រៀលតាមនឹងតម្ដងហើយហ្នឹងអ្វីដែលខ្ញុំនិយាយហ្នឹងបងប្អូនគាត់កំពុងស្ដាប់ទស្សនានៅក្នុងប្រទេសខ្មែរគាត់ដឹងបាទអឺ4000រៀលក៏ដកយកពីពួកគាត់ដែរបាទគឺអត់លើកលែងទេបាទហើយលុយហ្នឹងគេយកទៅគឺសម្រាប់អញ្ចឹងអត់មានផែនការច្បាស់លាស់ថាត្រូវធ្វើផ្លូវជីកបន្លាយអឺធ្វើអីខ្លះគឺអត់មានបច្ចៈទេគ្រាន់ថាយកតាអភិវឌ្ឍគេថាថាតែប្រមាថប៉ុណ្ណឹងគឺជាលេះដែលអាចចាប់ចម្រិតដកលុយពីប្រជាពលរដ្ឋខ្មែរក្នុងម្នាក់1ដុល្លារបានយ៉ាងស្រួលបាទយ៉ាងតិច1ដុល្លារបាទខ្មែរសាមគ្គីទៅខ្មែរកងវងក្រមូលហើយដើម្បី25ឆ្នាំហើយទើបឲ្យមានការធ្វើដំណើរកំសាន្តមកពី25ឆ្នាំមុនអត់មានគេព្រឹត្តិកម្ម